ក្នុងនាមព្រះអង្គគឺជាបច្ច័យអធិរាជរបស់នគរខ្មែរដែលមានទឹកដីធំល្វឹងល្វើយនោះផងដែរហេតុអីក៏ត្រូវទៅចំណុះជាមួយនឹងពួកម៉ុងហ្គោលទៅវិញអញ្ចឹងហើយបានជាព្រះអង្គបានចាប់នៅមានទ័ពចំនួន2នាក់នេះហើយទោះបីយ៉ាងណាក៏ដោយពេលវេលាមួយព្រះអង្គបានមើលឃើញថាតំណងជាមិនអាចក្នុងការដែលបង្ក្រាបឬក៏ដើម្បីព្រៀមទប់ទល់ចំពោះម៉ុងហ្គោលនោះកើតព្រះអង្គក៏បានស្ម័គ្រចិត្តនៅក្នុងការយកសួយសារអកនេះឲ្យពួកម៉ុងហ្គោលដោយការផ្ដាច់ចេញអំពីការធ្លាប់យកឲ្យទៅជាមួយនឹងសម្ព័ន្ធភាពជាមួយប្រទេសចិនអញ្ចឹងការតំណាក់តំណងរវាងចិននិងខ្មែរនៅក្នុងសម័យកាលនោះគឺបានដាច់គ្នាមួយរយៈនេះគឺជាបញ្ហាមួយដែលធ្វើឲ្យស្ដេចខ្មែរយើងគឺក្នុងព្រះបាទជ័យវរ្ម័នទី8នេះគឺព្រះអង្គបានចុះនៅអន្តពលកាន់តែខ្លាំងដោយមានរដ្ឋជាច្រើនទៀតមើលឃើញថានគរខ្មែរនេះអាចនឹងឈានទៅដល់ការរលំរលាយឬក៏ការគ្រប់គ្រងនៅក្នុងតំបន់ឆ្ងាយឆ្ងាយមិនបានពេញដៃពួកគេក៏កាន់តែបះបោរខ្លាំងឡើងដូចជាមេតបមួយដែលវាយផ្ដាច់ដើម្បីទទួលយកនៅសខោទីមកគ្រប់គ្រងនោះក៏បានទៅចងសម្ព័ន្ធជាមួយនឹងពួកកុលសម្ព័ន្ធជនជាតិតៃឬក៏ពួកសៀមនេះនៅក្នុងក្រុមកុលសម្ព័ន្ធធំមួយទៀតដែលធ្វើឲ្យនគរខ្មែរយើងកាន់តែលំបាកនៅក្នុងការទៅបង្ក្រាបទោះបីជាយើងគិតថាពួកនេះផ្ដាច់ខ្លួនឬក៏គេហៅធ្វើរដ្ឋប្រហារយ៉ាងណាក៏ដោយមិនមែនមានន័យថាព្រះមហាក្សត្របោះបង់ចោលទេគឺថាលើកទ័ពទៅបង្ក្រាបប៉ុន្តែការបង្ក្រាបនេះគឺមិនទទួលបានជោគជ័យទេហើយម្យ៉ាងទៀតនៅក្នុងអំណាចរបស់ព្រះបាទជ័យវរ្ម័នទី8នេះការឡើងដល់រាជរបស់ព្រះអង្គក៏វាមិនស្រួលប្រមាណនោះដែរដោយសារថាផ្ទៃក្នុងនគរនេះព្រះអង្គបានធ្វើការផ្លាស់ប្ដូរនៅសាសនាដែលពីព្រះពុទ្ធសាសនាមហាយានរបស់ព្រះបាទជ័យវរ្ម័នទី7ហើយនិងព្រះរាជបុត្រានោះកែមកទៅជាការប្រកាន់យកនៅហិណ្ឌូនិយមឬក៏ខាងព្រហ្មញ្ញសាសនានិយមបញ្ហានេះគឺវាអាចជះឥទ្ធិពលមកអំពីព្រះជ័យយារបស់ព្រះអង្គដែលមានពរិយមច្ឆាលោហិតគឺជាពពុព្រាមដែលប្រកាន់នៅការរឹងត្អឹងទៅលើគេហៅអភិរិយនិយមដែលពួកព្រហ្មញ្ញសាសនាឬក៏ព្រាមសាសនានេះគឺបានព្រះមហាសត្វចំនួនមុនតាំងពីសតវត្សទី1រហូតដល់សតវត្សទី10នឹងបានប្រកាន់យកយ៉ាងរឹតអឹងរួចទៅហើយចឹងហើយបានចង់ត្រឡប់មកវិញឲ្យទៅជាព្រហ្មញ្ញសាសនាដើម្បីបង្ហាញនៅអំណាចកាន់តែខ្លាំងជាលក្ខណៈអំណាចបែបទេវៈនិយមឬក៏ចាត់ទុកព្រះមហាក្សត្រគឺជាព្រះអធិរាជនោះដូចនៅក្នុងសម័យនៃព្រះបាទជ័យវរ្ម័នទី2ប៉ុន្តែបញ្ហានេះវាមិនសូវជាស្រួលប្រមាណទេបញ្ហានៃការបះបោរនៃការបំផ្លិចបំផ្លាញរបស់ពួកព្រាហ្មណ៍ឬក៏ពួកបារោហិតដែលជានិមឺនសពមុខមន្ត្រីនៅខាងក្រោមព្រះមហាក្សត្រថ្មីព្រះបាទជ័យវរ្ម័នទី8គឺបានបំផ្លិចបំផ្លាញធ្វើឲ្យពុទ្ធសាសនានិងរូបបដិមាមួយចំនួនក៏ត្រូវបែកបាក់ហើយក៏មានការបាត់បង់ផងដែរបញ្ហានេះក៏មានការប្រទឹងប្រទះគ្នាជាមួយនឹងក្រុមនិមឺនចាស់ៗដែលនៅក្នុងសកលរាជរបស់ព្រះបាទជ័យវរ្ម័នទី7ហើយនឹងព្រះបាទឥន្ទ្រទី2ដែលជាព្រះរាជបុត្ររបស់ព្រះបាទជ័យវរ្ម័នទី7ផងនោះគឺធ្វើឲ្យស្ថានភាពនេះកាន់តែមានសភាពវឹកវរហើយកម្លាំងកងទ័ពនេះហាក់ដូចជាបាត់បង់នៅស្មារតីប្រយុទ្ធដែលមានកម្រិតរួមតែមួយដោយកាលពីសម័យព្រះបាទជ័យវរ្ម័នទី7នោះទេចឹងគឺបញ្ហានេះហើយគឺជាការបែកបាក់ផ្ទៃក្នុងផងក៏មានការបះបោរពីក្រុមឧត្តមសេនីយ៍
ពួកជនជាតិសៀមផងហើយនឹងមានការជះអន្តពលនៃការគម្រាមកំហែងរបស់ពួកកងទ័ពម៉ុងហ្គោលផងដែរដូច្នេះហើយគឺជាចំណុចមួយដែលធ្វើឲ្យប្របាទជ័យប្រមាណទី8នេះមានការលំបាកហើយព្រះអង្គក៏ត្រូវបានគេចាត់ទុកថាគឺជាស្ដេចនៃការធ្វើនៅអំណាចផ្ដាច់ការប៉ុន្តែបើយើងធ្វើការសិក្សាវិភាគមើលឃើញថាព្រះអង្គប្រហែលជាអាចនឹងធ្វើនៅអំណាចផ្ដាច់ការពិតមែនពីព្រោះថាវាគឺជារបបនៃការផ្លាស់ប្ដូរនៃបែបបដិវត្តសាសនាមួយនេះគឺជាបញ្ហាមួយបញ្ហាមួយទៀតគឺព្រះអង្គបានជាការស្នងរាជនឹងហាក់ដូចជាមានការដាច់ខ្សែជាមួយនឹងប្របាទជ័យវរ្ម័នទី7ដែលធ្វើឲ្យមានមន្ត្រីមួយចំនួនកាន់តែលែងសូវគោរពចំពោះព្រះអង្គហើយនេះគឺជាឥទ្ធិពលផ្ទៃក្នុងគឺជារឿងសំខាន់ហើយបើសិនជាបញ្ហានេះកាន់តែចុះខ្សោយការបែកបាក់ប្រេះស្រាំទៅលើសតិអារម្មណ៍កាន់តែខ្លាំងធ្វើឲ្យពួកដែលស្ដាច់ក្រាញ់នៅក្នុងខេត្តមួយចំនួនហ្នឹងក៏មានការរង្គោះរង្គើហើយជាពិសេសគឺពួកស្ដាច់ក្រាញ់ឬក៏មេតបដែលជាទាហានស៊ីឈ្នួលរបស់ខ្មែរហ្នឹងក៏ចាប់ផ្ដើមមានអំណាចក្នុងដៃក៏ចាប់ផ្ដើមធ្វើស្វ័យភាពឬក៏ធ្វើរដ្ឋប្រហារដើម្បីចងសម្ព័ន្ធជនជាតិរបស់ពួកគេដោយសុកចិត្តក្បត់ជាមួយនឹងសម្បត្តិរបស់ព្រះបាទជ័យរ៉ូម៉ាន់ទី7ដែលព្រះអង្គបានសុកចិត្តអភិសេកព្រះរាជបុត្រីរបស់ព្រះអង្គឲ្យទៅជាមួយនឹងមេតបសៀមដើម្បីឲ្យនគរនឹងកាន់តែរួមជាមួយគ្នាកុំឲ្យមានការបែកបាក់ប៉ុន្តែវាបែរទៅជាមេតបសៀមនេះគឺមានការរំលឹកគុណចំពោះបាទជ័យរ៉ូម៉ាន់ទី7ហើយក៏សុកចិត្តយកនៅការកសាងនៅជំនឿចិត្តរបស់ខ្លួនដោយការដណ្ដើមទឹកដីអំពីការផ្ដល់នៅសេចក្តីទុកចិត្តរបស់ព្រះបាទជ័យរ៉ូម៉ាន់ទី7អញ្ចឹងសរុបសេចក្តីមកនៅក្នុងប្រវត្តិសាស្ត្រនៅក្នុងវគ្គមួយនៃរាជរបស់ព្រះបាទជ័យរ៉ូម៉ាន់ទី8នេះគឺយើងអាចរៀនសូត្របានថាអ្វីដែលជាការចាប់ផ្ដើមរង្គោះគឺនៃសក្តារអង្គរនេះគឺដោយសារចាប់ផ្ដើមអំពីនៅក្នុងរាជមួយដែលមានការស្នងរាជឬក៏ការបន្តរាជនេះគឺមានលក្ខណៈកំហុកឬក៏មានលក្ខណៈដាច់ជាកង់កង់នៃរាជវង្សផងមានការផ្លាស់ប្ដូរដោយកំហុកនៅទៅលើសាសនាផងហើយនឹងមានការជះឥទ្ធិពលអំពីទេអារម្មណ៍របស់នាម៉ឺនសពមុខមន្ត្រីនិងកងទ័ពហើយជាពិសេសគឺកងទ័ពស្ដេចក្រាញ់ដែលជាជនជាតិបរទេសហើយមួយទៀតក៏ជះឥទ្ធិពលអំពីអំណាចនៃពិភពលោកជាពិសេសគឺអំណាចនៃចក្រភពរបស់ពួកម៉ុងហ្គោលដែលបានវាយដណ្ដប់គ្របទៅដល់មហាយក្សចិនរួចទៅហើយអញ្ចឹងហើយបានជាបច្ចៅអធិរាជខ្មែរហ្នឹងក៏យល់ឃើញថាបើទោះបីជាប្រឹងប្រឈមមុខជាមួយនឹងអធិរាជរបស់ម៉ុងហ្គោលយ៉ាងណាក៏មិនអាចឈ្នះពួកម៉ុងហ្គោលដែរដូច្នេះហើយសុខចិត្តធ្វើជាអ្នកដែលស្ថិតនៅក្រោមអំណាចរបស់ឥទ្ធិពលរបស់ពួកម៉ុងហ្គោលដោយការយកនៅសួយសារអកទៅថ្វាយពួកម៉ុងហ្គោលក្នុងមួយរយៈធំចឹងហើយបានទៅជាឥទ្ធិពលរបស់បច្ចៅអធិរាជខ្មែរក៏បានចុះថយភាពបែកបាក់ភាពលែងទុកចិត្តភាពនិយមនៃជាតិសាសន៍និយមនៃបពុះចាប់ផ្ដើមប្រេះស្រាំឡើងនេះគឺជាមេរៀនមួយដែលធ្វើឲ្យកូនខ្មែរយើងចងចាំអំពីអ្វីដែលការគ្រប់គ្រងមួយនិងការផ្លាស់ប្ដូរមួយដែលឈានទៅដល់ហានិភ័យក្នុងកម្រិតខ្ពស់បែបនេះ។